ជួយបាយនៅហូមើជួយបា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 យអូបាទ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 នោះមិនទុយហាងគេគេទៅទុយវាបាទទៅខំបាទកុំចេញហាបាទបាទបាយបាយយើងញ៉ាំបាយនៅបាយបាយទូយើងញ៉ាំបាយនៅជូនមើលបាយបាយបាយលើដៃមើលបាយបាយទៅបានឲ្យប៉ាវិញឲ្យប៉ាទូសាប់ទូយើងញ៉ាំបាយនៅឲ្យប៉ាវិញឲ្យប៉ាវិញប៉ាទៀតប៉ាប៉ោយណាស់នោះអូអូអូទៅមកតាណាប៉ាចេញអត់មកយាយម៉ែអើយហើយឲ្យប៉ាវិញឲ្យប៉ាអូអូយាយបាត់ទៅយាយបាត់ទេយាយបាទបាយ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 អូអាគូបាទបាយបាយតើគាត់និយាយឈប់ឈប់និយាយហើយម៉ែវាបោះទូរស័ព្ទចេញ